បាទអនុញ្ញាតគោរពជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីដែលនិយមតាមដានទស្សនារាល់ការផ្សាយរបស់អង្គភាពសារព័ត៌មាន TV Facebook នៅខណៈថ្ងៃនេះផងដែរគឺរសៀលថ្ងៃបាទវេលាម៉ោង11ជាងថ្ងៃទី24ខែមីនាឆ្នាំ2025នេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តមួយគ្រឿងដែលបើកដោយជនជាតិចិនបានបុកម៉ូតូកង់3ខ្មែរយើងនៅឯម្ដុំជិតវត្តមហាមន្ត្រីហើយបានបើករថគេចចេញពីកន្លែងកើតហេតុខណៈពេលបដល់ចំណុចទីតាំងផ្លូវ141ជិតនឹងផ្សារអូរស័យក៏បានមកបុកជាមួយនឹងម៉ូតូរបស់ប្រជាពលរដ្ឋដែលបណ្ដាលឲ្យរងការខូចខាតហើយចំណែកឯតកងរថយន្តនេះគឺបានរត់គេចខ្លួនចេញពីកន្លែងកើតហេតុតែម្ដងដែលនៅទីតាំងកើតហេតុនេះគឺបង្កឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋពិសេសគឺកម្លាំងសមត្ថកិច្ចលោកបានព្យាយាមបណ្ដេញតាមតាំងពីម្ដុំវត្តមហាមន្ត្រីរហូតមកដល់ទីតាំងខាងលើនេះក៏ជនជាតិចិនខាងលើបានរត់គេចខ្លួនបាត់ទៅហើយបាទដែលបន្សល់នៅទុករថយន្តមួយគ្រឿងនេះបាទយើងអត់តថាដឹងថាម៉ាកអីទេប្រិមត្តជនបាត់ផ្លាកលេខហើយហើយលឹកខ្ទេចអស់ហើយបាទនេះបាទបាទហើយរថយន្តខាងលើនេះគឺម៉ាកម៉ាក OD ប្រិមត្តបាទម៉ាក OD ម៉ាក OD ដែលពាក់ស្លាកលេខភ្នំពេញ2 BB 2567បាទរថយន្តម៉ាក OD ពាក់ស្លាកលេខភ្នំពេញ2 BB 2567បាទដែលទីតាំងកើតហេតុគឺបង្កឲ្យមានការភ្ញាក់ផ្អើលហើយសមត្ថកិច្ចលោកបានព្យាយាមមកដល់ទីតាំងកន្លែងកើតហេតុផងដែរហើយចំពោះតកងរថយន្តគឺបានរត់គេចខ្លួនបាត់ទៅហើយបាទ បំឡានហ្នឹងហើយបាក់អស់ហើយបងដល់ពីក្រោយពូ ចឹងមានន័យថារថយន្តខាងនោះគឺបើកពីណាទៅ ខ្ញុំទៅបើកមកពីហ្នឹងពូសូពូផពូផឲ្យអឺខ្លួនហ្នឹងឲ្យពូនឹងខូចចំកន្លែងឡានហ្នឹងឲ្យពូដល់វាខូចបងឡានហ្នឹងវាលឿនពេកដល់អញ្ចឹងពូកិច្ចយកទៅខ្លួនមកបុកដាច់ឡានពូតំដកខ្លាចវាឡានវាខូចផ្សែងទុកដល់អញ្ចឹងខ្លាចផ្សែង បើកលឿយពូឡាន ដកដកដោចេញទៅមិនតោ ចង់គាត់ឲ្យលូទៅប្រាប់ប្រាប់មកលើ អូតូឡានលឿនមកលឿនផ្លូវមកលឿនផ្លូវថាពូថាទៅទៅយើងម៉ូតូចេញហ្នឹងខ្លួនឯងត្រូវបាក់ដៃបាក់ជើងអស់ បាទម៉ូតូប្រហែលគ្រឿងរងដែរ ពូឈប់តែទៅនឹងកន្លែងកន្លែងឈប់ឈប់ចំកន្លែងហ្នឹងចំកន្លែងឡាន ចង់ម៉ូតូពូមិនហ្នឹងព្រមឡានបង ក្រុមឡាននេះវាបុកមកក្រុម វាដឹងថាអ្នកបើកបរជន បាទជន់ចិត្តចិនជន់ចិត្តចិន អូជនជាតិចិនហ្នឹង ជន់ចិត្តចិនគាត់មកដល់កន្លែងហ្នឹងមកដល់កន្លែងហ្នឹងផ្លែតអីវាបាត់វារត់ហើយអាកូនគាត់ចាប់ចំទៅណារត់ប្រឹងរត់ទៅ អូចង់មានថាបុកឲ្យជាយើងចុះលើឡានរត់តែ រត់បើគឺរត់នឹងពូក៏មិនទៅបាក់នៅកន្លែងហ្នឹងត្រូវបាក់ដៃបាក់ជើងពូកិច្ចកិច្ចទៅនេះថាពិតមកដល់បងឡានវាបុកកុំបាច់ទៅបានទេចំឡានបុកបាទបាទខ្ញុំអង្គុយនៅអង្គុយលើម៉ូតូហ្នឹងបាទវាដូចថាវាលឿនពេកដល់ងាកទៅឃើញមកស្លេវមក បាទរត់គេចយកមករួចខ្លួនទៅ បាទយករួចរួចខ្លួនសិនឥឡូវបាទមួយខាតរបស់ បាទហើយដឹងថាក្នុងរថយន្តជិះគ្នាប្រហែលអ្នកដែរពូ ឃើញរត់តែម្នាក់ តែម្នាក់ឯងណា ជនជាតិចិនបើចុះមកដូចវាបៃស្លន់ស្លោ បើគ្មានរត់ឡើយ រត់ បើគ្មានរត់ត្រូវបានបាត់កិច្ចក៏បាត់កិច្ចដេញពីក្រោយមកផងក៏ដូចជាជារត់គឺហេតុការណ៍ដេញស្ទាក់ចាប់បានពូណោះ បាទបាទចាំបានចាំ អាចដឹងហើយពូថាបុកពីណាមក អឺពូបើថាពូហ្នឹងវាការពិតពូវានៅចំកន្លែងហ្នឹងបងប៉ុន្តែសូដល់សគេដេញមកពីក្រោយទៅប៉ុន្តែប៉ុណ្ដឹងមកពីណាទេប៉ុន្តែសូពុះពោះពុះពោះមកពីក្រោយហើយមានម្នាក់ណាអាវក្រហមគេដេញមកថាតាំងពីវត្តមហាមន្ត្រីនោះបុកមកពីហ្នឹងរហូត វត្តមហាមន្ត្រីមក ហ្នឹងហើយ ហើយពេលហ្នឹងពូកំពុងអង្គុយលើម៉ូតូ ពូកំពុងអង្គុយចំកន្លែងឡានហ្នឹងឯងលុយអង្គុយលើម៉ូតូហ្នឹងបុកពីក្រោយហ្នឹង គាត់ក៏ឃើញឡានមកពូគាត់ចូលមក ចូលឃើញមកស្លុយមកស្លុយដូចអត់វាដូចថាវាឡានហ្នឹងវាគ្មានជាអីវាបានទេអញ្ចឹងពូរត់ចូលរួចខ្លួន បាទបាទបាទចើមានលបួយទេពូណា ពូអត់ទេបើរត់ ខាងម៉ូតូ បាទ អូម៉ូតូម៉ូតូពូដាច់កតុយបាត់ណា បាក់តុយ បាក់កតុយបាទ បាទនេះបាក់កតុយ ការនោះភ្លាមពុករត់ប្រាស់ឲ្យចុះបុកយកឡានបាទចុះដល់តាម ភ្លាមរត់ប្រាស់បង រត់អូនៅអត់បានទេមកនៅក្រៅនេះវាថាសំណាងដែរនៅថាយើងវាគ្រោះ បាទបាទបាទអរគុណពូបាទបាទប្រិមត្តជនម៉ូតូរបស់លោកពូគឺខូចខាតអឺនេះបាទកតុយនេះបាទកតុយម៉ូតូនេះគឺបាក់បាត់ហើយបាទហើយនេះម៉ូតូឡានរបស់ជនជាតិចិនហើយបុកតាំងពីវត្តមហាមន្ត្រីមកប្រិមិត្តអើយបាទបុកតាំងពីវត្តមហាមន្ត្រីមកហើយឥឡូវនេះអស់លបឿនត្រឹមនេះបាទត្រឹមផ្សារអូអាស័យ បាទនៅចំណុចបាទអឺបាទតាមចំណុចបណ្ដោយផ្លូវ141បាទ141ស្ថិតនៅក្នុងសង្កាត់អូអាស័យបាទខណ្ឌ7មករារាជធានីភ្នំពេញដោយរថយន្តឃ្លើងនេះគឺបានបុកបាទបុករះតាំងពីម្ដុំវត្តមហាមន្ត្រីបាទហើយមកដល់ទីតាំងកន្លែងកើតហេតុនេះក៏អស់ល្បឿនតាមនេះតែម្ដងអរគុណប្រិយមិត្តទស្សនិកជនដែលចំណាយពេលវេលាដ៏មានតម្លៃចូលទស្សនាដល់ការផ្សាយគណៈពេលនេះខ្ញុំបាទសំណាងសូមអរគុណសូមគោរពលា។